បាទគោរពជ្រាបសួរពុកម៉ែបងប្អូនពូមីងអ៊ំប្រមស្រីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទច័ន្ទរាលោកឡានមានឡាន Visto បាទ01បាទ Visto 01ទៅតែកាត់បានពីម្ចាស់ដើមផ្ទាល់តែម្ដងបាទអញ្ចឹងឡាននេះជិះតាមម្ចាស់ទេបាទទឹកថ្នាំស៊ីនបាទនៅស្អាតបាទចង់មក 90% បាទមកចង់មកជុំហើយបាទបាញ់តកាងតិចតួចទេបាទស្លាកលេខជន់វែងមាន QR code ឲ្យស្រេចបាទអញ្ចឹងពុកម៉ែបងប្អូនពូមីងដែលគាត់កំពុងស្វែងរកប្រភេទឡាន Visto ពណ៌ស01បាទម៉ាស៊ីនធំបាទឡានស្អាតមុខក្រោយអត់បុកអត់ប៉ះអត់មានកាតឡានឯកសារគ្រប់បងប្អូនណាឡានជិះគ្រួសារម្ចាស់ដើមផ្ទាល់តែម្ដងបាទស្លាកលេខភ្នំពេញតកែវ23បាទ23បាទ0071បាទអញ្ចឹងឡាននៅភ្នំពេញទីតាំងនៅភ្នំពេញផ្ទាល់តែម្ដងហើយបើសិនជាពុកម៉ែបងប្អូនដែលគាត់កំពុងស្វែងរកឡានជិះឲ្យកូនជិះទៅរៀនឬក៏ប្រពន្ធជិះទៅផ្សារធ្វើការចិត្តឆ្ងាយក្តីបាទចង់បានឡានស្អាតដែលប្រភពច្បាស់លាស់ពីម្ចាស់ដើមផ្ទាល់បងប្អូនអាចមកមើលជាមួយខ្ញុំបានណាឥឡូវយើងមើលតាមរយៈការ live ផ្ទាល់របស់ខ្ញុំសិនដើម្បីឲ្យបងប្អូនហ្នឹងចំណេញពេលវេលាបានច្រើនកុំឲ្យមកខាតជើងបងប្អូនមើលជាមួយខ្ញុំយឺតខ្ញុំនឹងថតផ្ដិតយកពីសម្រស់ឡាននេះទាំងស្រុងទាំងមូលឲ្យបងប្អូនមើលសិនបាទហើយកុំភ្លេចជួយ Subscribe ចំណែកអ្នកមួយផងហើយនឹងសូមចុចសញ្ញាកណ្ដឹងផងបាទដើម្បីបងប្អូនទទួលបានព័ត៌មានពីការលក់ឡានល្អៗជាមួយខ្ញុំរៀងរាល់ថ្ងៃបាទអូខេឥឡូវយើងមើលមកជុំសិនបាទឡានមូលតែម្ដងបាទឡានមូលបាទស្លាកលេខជន់វែងថ្មីមាន QR code ស្រេចបាទស្លាកលេខវាខ្ពស់បាទ 2B បាទ0071បាទអញ្ចឹងឡានពីម្ចាស់ដើមផ្ទាល់ជិះតែម្ចាស់ទេបាទបងប្អូនគាត់យកទៅប្រើគឺងាយស្រួលបាទងាយស្រួលមែនតើបាទឯកសារគ្រប់បាទឯកសារគ្រប់ហើយពន្ធផ្លូវឈាកដល់2022ឯណោះបងប្អូនណានេះមួយញ៉ែតជ្រុងទៀតបាទអញ្ចឹងនៅសារតាឡានវាទឹមតម្លាក់មកថ្មីនៅស្រុកខ្មែរហ្នឹងទេការប្រើប្រាស់ជាមួយឡាននេះបាទបងប្អូនកំពុងតែឃើញហ្នឹងឈាកដល់2022បាទឥឡូវយើងទៅ2020ដល់2ឆ្នាំម្ដងដោយសារឡានវាថ្មីឡានវានៅថ្មីបាទកង់ថ្មី 80% បងប្អូនយកទៅប្រើមិនបាច់តន់ដូរទេសាច់ដែកទឹកថ្នាំអីនៅស្អាតណាបាទនេះ full ពេញបោះវាតែម្ដងណា full ពេញបាទ full ពេញដូចអាយើងឡាននេះចឹងបាទឡានតូចមែនតែក៏មាន full ពាក់កណ្ដាល full អីចឹងណាមិនដែរពួកនេះវាពេញគឺវា millenium គេហៅ millenium បាទពេញបាទអញ្ចឹងបងប្អូនមើលទៅនេះបាទនិយាយទៅប្រើប្រាស់នេះមកដល់ស្រុកខ្មែរខែ4 2018តែម្ដងបាទខែ4 2018អញ្ចឹងមកដល់ឥឡូវឡានហ្នឹងវាជិះទៅមួយឆ្នាំជាង7 ឆ្នាំថា2ឆ្នាំចុះបាទអូខេយើងមើលមកជុំហ្នឹងសិនបាទមើលហើយខ្ញុំនឹងថតពីខាងក្នុងឡានបាទmillenium សិនធំ super បាទនៅសេនរបស់វាបាទនេះវាទៅអនឡាញចំណុចខ្វះខាតវាតិចតួចបាទខានបងប្អូនយកទៅប្រើគឺមិនបាច់តបតែងអីថែមថយទៀតទេតោះយើងមើលពីក្នុងឡានណានៅបែបម៉េចបាទតាមទ្វារនៅស្អាតណានៅស្អាតសំរុំបាទកៅអីរបស់វាស៊ីនវិនាយមកបាទនេះបាទក្នុងតាបឡូវិញម៉ាស៊ីនត្រជាក់ប្រអប់លេខអីណាបាទអែបងប្អូនណាម៉ាស៊ីនប្រអប់លេខអីនៅស្អាតល្អបាទបងប្អូនយកទៅដល់ប្រើហ្មងបាទគ្រឿងនេះបាទតម្លៃថ្លៃថ្នូរបងប្អូនខ្ញុំនឹងដាក់នៅក្រោមចំណងជើងវីដេអូហ្នឹងហើយលេខទូរស័ព្ទតាក់ទងមាន3ប្រព័ន្ធសម្រាប់បងប្អូនខលមកទីតាំងឡាននៅភ្នំពេញបាទនេះបាទអញ្ចឹងក្នុងឡានដោយបងប្អូនមើលអញ្ចឹងបាទមើលពីក្នុងហ្នឹងវាស្អាតបានប៉ុណ្ណឹងមកឡានចាស់ដើមបាទទឹកថ្នាំអីនៅស្អាតមានសោតេលេឲ្យស្រេចបាទតសោតេលេឲ្យស្រេចហើយបាទនេះបាទសោតេលេអីណាយើងមានឲ្យអស់ហើយបាទសោតេលេចឹងមើលស្រួលបងប្អូនយកទៅគឺថាយើងបាទរៀបចំតុបតែងអីច្រើនអានេះអញ្ចឹងខ្ញុំថតពីចំណុចសំខាន់
ឲ្យបងប្អូនមើលអស់សិនបាទតាមសាច់ដែកវាបាទគៀននេះបាទដែកវានឹងស្អាតបាទក្រោមបាទនេះបាទក្រោមវាស្អាតណាបងប្អូនណាអត់មានពុកមានអីទេនេះបាទស្អោមជើងក្រោមបាទអូខេបាទជើងក្រោមណាម៉ាស៊ីនអែមម៉ាស៊ីនស្ទុះល្អម៉ាស៊ីនត្រជាក់ស្អាតក្រោយអត់បុកអត់ប៉ះបាទថតពីខាងមុខបាទថ្នាំមុខអីនៅស្អាតណាបាទឡានអត់បុកអត់ប៉ះមុខនៅខ្ចីញញណាបាទខ្ញុំថតដោតឲ្យបងប្អូនមើលពីចំណុចធំនៃឡានហ្នឹងឲ្យហើយបាទអញ្ចឹងយើងមើលថ្នាំមុខវានៅស្អាតអត់មានប្រវត្តិបុកប៉ះទេបាទនេះបាទស៊ីនមកវាទាំងអស់បាទសិនស្ទុះល្អបាទជ័រស៊ីនមកវានៅទាំងអស់បាទបើសិនវាឡានយើងប៉ះវិញគឺវាលបើកកៅលបើកអីឡើងណាបាទចង់បញ្ជាក់ឲ្យបងប្អូនបាទមើលឲ្យបាទឡានពីម្ចាស់ដើមបាទឡានដែលបងប្អូនយកទៅគឺប្រើហើយឈ្មោះតែមួយទេបាទយកទៅបងប្អូនឈ្មោះម្ចាស់ទី2ហើយបាទអញ្ចឹងយើងមើលនេះបាទទ្វាអីបាទនៅបាទសំរុំមកល្មមយើងប្រើបាទលឡៃធូរខ្លីប្រហែលម៉ូតូបងប្អូនយើងអាចជ្រើសរើសយកឡានហ្នឹងជិះបានជិះលក្ខណៈគ្រួសារមានកូនតូចកូនអីបងប្អូនដែលមានសមាជិកក្មេងច្រើនយើងជិះឡានវាសុវត្ថិភាពល្អដែរបាទអត់ត្រូវក្តៅខែនេះខែក្តៅខែភ្លៀងបាទចឹងបងប្អូនអាចជ្រើសរើសយកឡានល្មមតាមលទ្ធភាពបងប្អូនយកទៅប្រើណាបាទអញ្ចឹងmillenium បាទ millenium 01បាទពណ៌សណាបាទឡានពីម្ចាស់ដើមតែម្ចាស់ទេបងប្អូនណាបាទជើងក្រោមអីខ្ញុំថតអស់ហើយមើលអស់បាទនេះបាទជើងក្រោមមកជំហៀងនេះទៀតបាទស្អាតបាទស្អាតសិនល្អមុខក្រោយអីបាទនេះបាទគៀននេះឯងនៅសាច់ដែករបស់វាណាបាទហើយយើងមើលខាងក្រោយទៀតបាទវានៅសំណុំស៊ីនមកវាច្រើនលើដបូលអីនេះបាទនៅស្អាតអត់មានកពិចកពកអីទេឡានរៀបចំឲ្យអស់ហើយយកទៅប្រើតែម្ដងបាទមើលក្រោយសិនបាទអូខេឥឡូវយើងមើលពីខាងក្រោយឡានបាទមុខឈុតគុកខ្ចីបាទខាងក្រោយអីអត់មានប៉ះពីអីទេប្រវត្តិបុកប៉ះអីទេបាទប្រាប់បងប្អូនឲ្យហើយបាទកុំឲ្យគាត់អត់ចេះមើលអត់អីបាទមានមន្ទិលសង្ស័យបាទអញ្ចឹងខ្ញុំបង្ហាញនេះឲ្យបងប្អូនចំណេញពេលវេលាខ្លះទៅបាទកុំឲ្យគាត់ពិបាកមើលឲ្យមានចំណាប់អារម្មណ៍មួយឡានមួយគ្រឿងនេះចាំបងប្អូនមកផ្ទាល់បន្ថែមទៀតណាបាទខាងក្រោយវានៅស៊ីនវាដោយតែគេកង់ស្គាល់ឡើងកង់ស្គាល់ស្អាតអត់មានទាន់ប៉ះពីអីទេបាទនៅមូលទាំងអស់បាទអស់តែម្ដងនេះមកបាតវានេះកន្លែងនោះស្អាតបាទជើងក្រោមវាហ្នឹងស្អាតហើយប៉ុណ្ណឹងមកមុំហើយបាទចឹងរស់រាន់សិនជាពុកម៉ែបងប្អូនមានបំណងចង់បានប្រភេទឡាន Visto ពណ៌សយកទៅជិះប្រើប្រាស់ជិះលក្ខណៈគ្រួសារបាទបងប្អូនអាចជ្រើសរើសយកឡានបាទជិះយកប្រឡប់មិនភ័យខ្លាចចោលដេញចោលតាមណាបាទឡានសិនតចាក់ជិះ
ស៊ីអត់ត្រូវក្តៅត្រូវភ្លៀងបាទអញ្ចឹងល្អមែនតើបងប្អូនណាខ្ញុំឆេះម៉ាស៊ីនឲ្យមើលទៀតឆេះម៉ាស៊ីនឲ្យមើលហើយបាទឆេះម៉ាស៊ីនហើយម៉ាស៊ីនចាក់មកអែមហ្មងបាទចាក់ហាប់ឥឡូវយើងមើលម៉ាស៊ីនវាស្ងាត់ល្អបាទសិនស្ងាត់ល្អមែនតើបាទអត់ថុយអត់ធ្វើបាទសិនវាស្ងាត់ហ្នឹងបាទឆេះចង់លើកលែងទេបាទសិនវាអែមយើងស្ដាប់កលែងមើលឆេះស្មើគ្នាល្អបាទសិនស្ងាត់បាទthếបាទមួយគ្រឿងនេះគឺជូនដល់បងពុកម៉ែភូមិញដែលកំពុងតែស្វែងរកប្រភេទ Visto ពណ៌ស01បាទឡានពីម្ចាស់ដើមផ្ទាល់បាទបងប្អូនយកទៅប្រើឡានជន់ស្លាកលេខថ្មីមាន QR code ស្រាច់មានសោតេលេហើយមកកាផ្លេណាបាទយកទៅប្រើមិនតុបតែងឲ្យច្រើនទេបាទម៉ាស៊ីនវាកំពុងតែឆេះណាបងប្អូនណាបាទអូខេtrong videoនេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណេះបើសិនជាលោកម៉ែមានចំណាប់អារម្មណ៍បាទកុំភ្លេចខលមកតំណែងដើម្បីមើលផ្ទាល់និងតម្លៃថ្លៃថ្នូរចាំមកផ្ទាល់ចាំយើងចរចាបន្ថែមទៀតបាទខ្ញុំដាក់នៅក្រោមនោះជើងនឹងហើយបាទកុំភ្លេចជួយ like ជួយ comment ជួយ share បានច្រើនបាទអរគុណច្រើនបងប្អូនណាជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាទបាយបាយ